មិត្តទូរទស្សនិកជនជាទីមេត្រីយើងក៏បន្តចាប់អារម្មណ៍បាទទៅនឹងការចែកម៉ាស់ជូនទៅដល់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានក៏ដូចជាកងកម្លាំងប្រដាប់អាវុធដើម្បីពាក់ការពារមិនឲ្យមានការរីករាលដាលនៃវីរុស COVID-19 នេះយើងផ្ដោតសំខាន់តែនៅក្នុងក្របខ័ណ្ឌរាជធានីភ្នំពេញបាទម៉ាស់គឺមានចំនួនដល់ទៅ3លានម៉ាស់ដែលរាជរដ្ឋាភិបាលកម្ពុជាបានផ្ដល់ឲ្យរដ្ឋបាលរាជធានីភ្នំពេញគិតបន្ទល់ក្នុងថ្ងៃនេះអាញាធរបានចាត់ចែងដល់ថ្នាក់មូលដ្ឋានចែកជូនទៅដល់ប្រជាពលរដ្ឋទូទៅទៅដល់កងកម្លាំងប្រដាប់អាវុធនិងប្រជាសហគមន៍អស់ប្រមាណជា2លានម៉ាស់ទៅហើយដែលចំនួននៅសល់ទៀតគឺថាអាញាធរនៅបន្តសកម្មភាពចែកជូនបន្ថែមទៀតបើយោងតាមការដឹងពីអ្នកនាំពាក្យរដ្ឋបាលរាជធានីភ្នំពេញគឺលោកមេតមាសភក្តីឲ្យដឹងដែរថាអាញាធរបាននឹងកំពុងតែចាត់ចែងផ្ដល់ម៉ាស់ជូនដល់ប្រជាពលរដ្ឋជាបន្តបន្ទាប់បាទគិតមកទល់នឹងថ្ងៃនេះម៉ាស់ប្រមាណជា2លានម៉ាស់ហើយដែលរដ្ឋបាលរាជធានីភ្នំពេញបានផ្ដល់ឲ្យទៅអាជ្ញាធរខណ្ឌទាំង14សង្កាត់ទាំង105កងកម្លាំងប្រដាប់អាវុធផ្សាររដ្ឋចំនួន25ផ្សារប្រជាសហគមន៍និងប្រជាពលរដ្ឋទូទៅរួមទាំងអ្នកដំណើរផងដែរអ្នកនាំពាក្យរូបនេះបានបន្ថែមទៀតថាសម្រាប់ម៉ាស់ដែលនៅសល់ប្រមាណជា1លានម៉ាស់នោះរដ្ឋបាលរាជធានីភ្នំពេញនឹងបន្តផ្ដល់ទៅខណ្ឌទាំង14និងកងកម្លាំងបន្ថែមទៀតដើម្បីយកទៅចែកជូនដល់ពលរដ្ឋនៅតាមមូលដ្ឋានក៏ដូចជានៅតាមសហគមន៍រួមទាំងអ្នកដំណើរតាមដងផ្លូវផងដែរដោយដែលបានធ្វើសកម្មភាពចែកកន្លងទៅនោះគណៈដែលព្រឹត្តិការសហគមន៍28វិជការនៅមិនទាន់បានបិទបញ្ចប់នោះទេអ្វីដែលអាជ្ញាធរត្រូវបន្តធ្វើនៅបន្ថែមកិច្ចការងារលើការទប់ស្កាត់ COVID-19 នេះតាមការបញ្ជាក់ឲ្យដឹងពីលោកមេតមេផក្តីបានបញ្ជាក់ថាអាជ្ញាធរនឹងខាងសុខាភិបាលនៅតែធ្វើការរួមគ្នាបន្តស្រាវជ្រាវរកអ្នកប៉ះពាល់ផ្ទាល់និងប្រយោជន៍បន្ថែមទៀតដើម្បីឲ្យប្រាកដថាព្រឹត្តិការណ៍នេះអស់អ្នកពាក់ព័ន្ធហើយមួយវិញទៀតអាជ្ញាធរបានបន្តកិច្ចការលើការហ៊ុមព័ទ្ធទីតាំងដែលផ្ទុះនៅជំងឺមួយនេះហើយនឹងការពារបរិវេណទាំងអស់នោះហើយការងារមួយទៀតគឺអាជ្ញាធរបន្តចុះតាមដានស្រាវជ្រាវនិងអប់រំផ្សព្វផ្សាយតាមហាងអាហារដ្ឋាននានានិងទីតាំងអាជីវកម្មជាដើមឲ្យបន្តអនុវត្តតាមវិធានសុខាភិបាលនិងការជូនដំណឹងនានារបស់រដ្ឋបាលរាជធានីភ្នំពេញប្រសិនមិនអនុវត្តតាមទេនោះអាជ្ញាធរនឹងផ្អាកអាជីវកម្មទាំងនោះអ្នកនាំពាក្យរដ្ឋបាលរាជធានីភ្នំពេញនៅដែរនេះបានបញ្ជាក់ទៀតថាឥឡូវនេះអាជ្ញាធរនិងក្រសួងសុខាភិបាលក៏កំពុងតែបន្តរួមគ្នាទៀតលើកិច្ចការកសាងមណ្ឌលព្យាបាលអ្នកជំងឺ COVID-19 អាគារធ្វើចតុល័យស័កនិងទីតាំងយកសំណាក់ជាដើមដើម្បីឆ្លើយតបគ្រប់សកម្មភាពការចាំបាច់ណាមួយប៉ុន្តែកិច្ចការបន្តទប់ស្កាត់មិនឲ្យមានការរីករាលដាលជាមុខព្រួញចម្បងដដែលសូមបញ្ជាក់ថារដ្ឋបាលរាជធានីភ្នំពេញកន្លងទៅបានទទួលម៉ាស់ចំនួន3លានម៉ាស់ពីរាជរដ្ឋាភិបាលកម្ពុជាដើម្បីយកមកចែកជូនប្រជាពលរដ្ឋក្នុងការទប់ស្កាត់មិនឲ្យមានការរីករាលដាលឆ្លងនៃជំងឺ COVID-19 នៅតាមសហគមន៍ដែលម៉ាស់ទាំង3លានម៉ាស់នោះគឺមានម៉ាស់ក្រណាត់ចំនួន2លានម៉ាស់ជាម៉ាស់ដែលអាចបោកគក់បានហើយអាចប្រើបានរយៈពេលពី2ទៅ3ខែឯណោះប្រសិនបើអ្នកប្រើប្រាស់នោះចេះថែទាំនិងម៉ាស់ចំនួន1លានម៉ាស់ផ្សេងទៀតគឺជាប្រភេទម៉ាស់ពេទ្យ